និយាយរឿងនេះបន្តិចខ្លីគ្រាន់តែជាការដាស់ស្មារតីយើងឃើញសារព័ត៌មានចុះប្រងព riet អំពីสตรีខ្មែរដែលរកស៊ីគ្រឿងញៀនឆ្លងដែនទៅប្រទេសវៀតណាមណាអូស្ការចាន់ត្រូវបានតឡាកាវៀតណាមកាត់ទោសប្រហារជីវិតសម្រាប់មានអាយុ27ឆ្នាំជាបឋម ខ្ញុំសូមប្រកាសមិនគមត្រការរកស៊ីក្រងៀងទេណ៎ប៉ុន្តែខ្ញុំក្នុងនាមជាជំនឿជាតិខ្មែរឬក្នុងនាមជាឈាមជ័រជាខ្មែរខ្ញុំត្រូវតែការពារជំនឿជាតិខ្លួនឯងឲ្យអស់លັດតិភាពណ៎បើទោះជាយ៉ាងណាក៏ត្រូវការពារឲ្យអស់លັດតិភាពស្ងខ្ញុំលើកឧទាហរណ៍ធម្មតាច្បាប់ស្រុកគេគឺគេគ្រប់ច្បាប់ស្រុកគេ ហើយយើងអាចមានតើគាំទ្រតង្វើនឹងទេបានទេប៉ុន្តែក្នុងនាមជាជាតិសាសន៍របស់យើងគោយើងត្រូវតែការពារជំនឿជាតិរបស់យើងមិនថាគណៈបកប្រជាជនឬគណៈបកជួងឬក៏គណៈបកអីទេបើមិនជិសនតារាត្រូវការពារទាំងអស់នៅក្នុងកលក្ខស័ព្ទអានឹងវាជាទំនួលខុសត្រូវរបស់ជាតិឈាមជ័រមួយខ្ញុំលើកឧទាហរណ៍រឿងអូស្ត្រាលីដែលកាលនោះតាមខ្ញុំចាំវាជាប្រទេសឥណ្ឌូនេស៊ីមិនដឹងទេឬក៏ប្រទេសម៉ាឡេស៊ីមិនដឹងទេកាត់ទោះប្រហាជីវិត ក្រងញៀន២អ្នកដែលជាជនជាតិអូស្ត្រាលីមិនមែនជាដើមមិនមែនជាគេហៅថាជនជាតិអូស្ត្រាលីសុទ្ធផងដូចជាសញ្ជាតិអូស្ត្រាលីដែលមានដើមកំណើតចិនផងអូស្ត្រាលីកាពីអងវលុនតួអងវលុនតួអស់លັດតិភាពទៅកាន់រដ្ឋាភិបាលឥណ្ឌូនេស៊ីអានឹងនេះមួយឥឡូវយើងប្រៀបធៀបមុខរបបហ៊ុនសែន ខ <Num> ្ញុំនិយាយម្ដងទៀតសូមមិនគ្រប់តរការជួញដូរគ្រឿងញៀនទេហើយខ្ញុំអត់ចំទាស់ទៅនឹងច្បាប់វៀតណាមទេប៉ុន្តែជ och ក្នុងនាមយើងជាខ្មែរដែលយើងត្រូវធ្វើមកយើងត្រូវការពារជនជាតិយើងពីព្រោះវាតលរជ្ជភិបបើយើងគិតអំពីនៅក្នុងប្រទេសកម្ពុជាអ្នកដែលរកស៊ីគ្រឿងញៀនជាចៅ꽌ផ្ទះចៅលួចចៅឆក់ចៅប្លន់ណាខ្ញុំអត់មានតួលេខទេ ហើយខ្ញុំអត់ស្មានថាអ្វីដែលខ្ញុំនិយាយនេះគឺជាការពិតទេប៉ុន្តែខ្ញុំនិយាយតាមទស្សនៈខ្ញុំទៅចោះណាហើយបើមានតួលេខបងប្អូនជួយប្រាប់ផងខ្ញុំថាចៅឆក់ចៅប្លន់ចៅជួញដូរគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាណា70%មិនមែនខ្មែរទេជាពួកយួនខុសច្បាប់ព្រោះនៅក្នុងប្រទេសកម្ពុជាបងប្អូនទៅចាប់មកចាប់មកភាគច្រើនគឺអាចៅកោះផ្ទះអាចៅកាច់ស្កម៉ូតូ អាចៅផ្លន់អាចៅឆក់កំបោភ ieck ច្រឹងជួនមកហ្នឹងភ ieck ច្រឹងជួនមែនអានឹងតាមខ្ញុំមើលព័ត៌មានប៉ុន្តែមិនយីតួលេខបែកវិទ្យាសាស្ត្រអត់ទេដូចតែខ្ញុំអត់សន្និដ្ឋានហ្នឹងវាជាបែកវិទ្យាសាស្ត្រទេជាតាមការមើលឃើញរបស់ខ្ញុំវិញប៉ុន្តែឥឡូវយើងសួរឆ្លើយតបរបស់ហ៊ុនសែន៣យ៉ាងទី1តើហ៊ុនសែនណាមានដែលចាត់វិធានការអ្នក ទូស៍គ្រឿងញៀនអ្នកទូស៍យួនសំឡាប់បាច់សៅម៉ូតូចោលប្លន់នឹងស្រោបទៅនឹងច្បាប់បិទប្រកាសទេអត់ទេបើខ្មែរមែនប្រៃវែងខ្មែរហ៊ុនសែនចាត់ការមែនតែបើយួនហ៊ុនសែនអត់ចាត់ការទេយ៉ាងច្រើនណាស់ជាប់គុកប្រហែលមិនដល់1ឆ្នាំផងអាចមានសម្រាប់យួនដែលរស់ស៊ីបានមានលុយទៅសូកតាឡាកាឬក៏ទៅសូកប៉ពួកដែលស្គល់ហ៊ុនសែននឹងដោះលែងសងាត់សងាត់ភ្លាម អ្នកជាប ja, ់គុកនាយយាយាដ <laughs> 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 ោយ <squishy> សារតែគ្រឿងញៀននៅក្នុងប្រទេសកម្ពុជាមួយទៀតចំណុចទី2អ្នកនោះយួនក៏ដែរឲ្យតែអ្នកនោះជេរគណៈបកសង្គ្រោះជាតិគ្រប់គ្រងហ៊ុនសែនទោះជាចង់ជួយដោះគ្រឿងញៀនឯកកកមនុស្សទៀតក៏គេអាចអត់ទោសបានដែរគេថាហ្នឹងខំអញ្ចឹងបងប្អូនមនុស្សយើងប្រសងធ្វើបន់ល្អយ៉ាងណាក៏ដោយស្រាប់ដល់ថ្ងៃនេះសម្រាប់ YG ចឹងលះបងប្រសង់ខំកសាងកុតខំខុសសាងពហុកម្មខុសសាងវត្តប្រសង់នឹងសម្ដែងធម៌ទេសនាសម្រាប់ដូនជីមួយនឹងមានទៅជាប់ទោះអីនេះចឹងច្បាប់គេមិនអាចទូទាត់ចឹងទេអ្នកឯងធ្វើល្អអានឹងរឿងមួយប៉ុន្តែនៅពីអ្នកឯងសម្រាប់មនុស្សជារឿងមួយអ្នកឯងជេរសង្គ្រោះជាតិឯរឿងមួយប៉ុន្តែអ្នកឯងខុសច្បាប់ជួយដងរងនេះប៉ុន្តែតែនេះខ្ញុំខ្ញុំឆ្លៀតរកកាសនេះខ្ញុំសរសើរប៉ូលីសដែរខ្ញុំសរសើរប៉ូលីសសរសើរប៉អឹមមានពេលខ្លះប៉ូលីសប៉អឹមមិនមានចូលមុខអត់ទេចាក់ផ្សិន ទូននទីគេគេបំពេញបានល្អគេចាត់សិនប៉ុន្តែគ្រាន់តែគ្នាចាប់ហើយទៅដល់នោះអាគ្រឿងញៀននឹងវាមានខ្សែវាមាននេះពេលលើមកអាគ្នាខំចាប់ចូលកាលរហែកដៃណាទៅបាត់មួយទៀតពាក់ពាន់ទៅនេះដែរខ្ញុំបានឃើញអង្គភើហឹង្សា1នៅកំពង់សោមអានេះរវាងប្រជាជននិងអញ្ញាធរនិងបលិសអ្នកតន្ត្រីអត់ដឹងនេះប៉ុន្តែទស្សនៈខ្ញុំផ្ទាល់ខ្លួនដែរខ្ញុំវាយបលិសគឺខ្ញុំមិនគ្រប់ត្រួតដែរខ្ញុំនិយាយចាំមកបាទនេះ អ្នកណថាថាខ្ញុំយ៉ាងម៉េចអានឹងខ្ញុំមិនអាចគ្រប់គ្រងអង្គផ្សាទេវាយប៉ូលីសក៏ខ្ញុំមិនអាចគ្រប់គ្រងប្រជាជនវាយប៉ូលីសខ្ញុំមិនអាចគ្រប់គ្រងប៉ូលីសទៅវាយប្រជាជនក៏ខ្ញុំមិនអាចគ្រប់គ្រងមនុស្សដូចតែគ្នាតើគាត់នៅបំពេញភារកិច្ចតើយើងមិនប្រកាសថាប៉ូលីសឬក៏ PEM ដែលទៅបំពេញបេសកកម្មនោះណាគឺជាអ្នកដែលស្អប់អ្នកនងទេពួកអ្នកខ្លះអត់មានត្រូវអត់មានត្រូវជក់សាច់អត់មានត្រូវជក់ញាតអីទេ វាត្រូវបំពេញយីព្រោះអង្គភិបវាបញ្ជាកងកម្លាំងវាត្រូវតែទៅបំពេញអហាភារកិច្ចហ្នឹងវាត្រូវថាពេលមានអសន្តិសុខពេលមានបាតុភិបវាកើតឡើងកងកម្លាំងវាត្រូវនេះគោលដៅគឺគ្រាន់តែទៅរញការពារប៉ុន្តែមិនគ្មាននរណាម្នាក់ដែលនឹកស្មានថានឹងមានការប៉ះដង្កិចឯងវាយគ្នាអញ្ចឹងនៅពេលណាដែលវាយគ្នាអាហ្នឹងនឹងទៅទៅណាបើនិយាយអំពីតំនឹងយើងនិយាយយុទ្ធតិធបើនិយាយអំពីតំនឹង ទំងន់បលិសច្រើនជាងបើបលិសវៃប្រជាជនមានបើថាទោសពទិហថាវាមានដល់ទៅ100ចែកទេណាបលិសអាចមានដល់55ប្រជាជនមាន45ទេប៉ុន្តែខោដូចគ្នាហេតុអីពីព្រោះនៅពេលណាប្រជាជនវាខ ساوي គាត់គាត់ដៃតេឃើញណាគាត់ដៃតេព្រោះបើគាត់មានដំបងគាត់មានបន្ថៅណាអានឹងវាស្មើគ្នាវិញណាដៃតេហើយកងកម្លាំងវាមានឧបករណ៍ដូចជាកភ្លើងដូចជាខែលបាំងដូចជាដំបងឆក់អញ្ចឹងអតិពលនឹងវារំលោភបាត់ហើយ វិញវាកំញាញខ្លាំងហើយតែឯងទៅប្រើហឹង្សាទៅលឿនប្រជាជនអានឹងគឺខុសប៉ុន្តែបើសម្រាប់ខ្ញុំសម្រាប់សូននរាវាយបលីសក៏ខ្ញុំមិនគ្រប់ត្រណានេះយើងអត់មានទៅជួអត់អត់មានទៅអតទាំងហ្នឹងហែងត្រូវឲ្យចឹងចោះឯនាំឲ្យបែកមុខអត់មានទេបើសម្រាប់ខ្ញុំណាមនុស្សណាក៏ដោយត្រូវគោរពតម្លៃស្មើគ្នាបលីសក៏ដោយ PM ក៏ដោយដែលបំពេញបេសកកម្មហ្នឹងត្រូវមានការដោះស្រាយឬការរញច្រានគ្នាយ៉ាងណាក៏ដោយត្រូវជិះឲ្យផុត ហើយបើសិនជាការប៉ះដង្កិចគ្នារបបទាំងសងខាងយើងកំកាន់ជើងតែប្រជាជនណាទេជាការរបੂសដែរបលិសបាក់ឆ្អឹងដែរហ្នឹងយើងធ្វើកាន់ជើងបលិសខ្លះដែរប៉ុន្តែមិនមែនទៅលើកទឹកចិត្តទៅឲ្យវាយនេះមានន័យថាម៉េចមានន័យថាយើងកំកွမ်းត្រូវហ ংস ាមិនកណាយើងកំកွမ်းត្រូវហ ংস ាបលិសក៏អាចទៅបាក់ថ្មិញប្រជាជនក៏អាចមានត្រូវអ្វីទាំងអស់អញ្ចឹងបើសម្រាប់បើសម្រាប់ខ្ញុំហ្នឹងណាអវ័យបលិសក៏ខ្ញុំមិនគ្រប់ត្រនេះអាចមានត្រូវអអអាចមានត្រូវថាអីទេហើយបលិសទៅវាយប្រជា គឺម្រិតតែមិនគាំទ្រទៀតអញ្ចឹងអាចំណុចត្រង់នេះដែលខ្ញុំចង់លើកយកពាក់ព័ន្ធជាមួយនឹងបើកវង្សកញ្ចក់ត្រឡប់ទៅវិញហ្នឹងពាក់ព័ន្ធជាមួយនឹងហ៊ុនសែននេះពាក់ព័ន្ធនឹងហ៊ុនសែនវិធានការចំពោះពួកក្រុមញៀនដែលជិះជនអន្តោប្រវេសន៍ខុសច្បាប់របស់យួនជនអន្តោប្រវេសន៍ខុសច្បាប់របស់យួនហ៊ុនសែនណាចំណុចទី1ហ្នឹងដែលខ្ញុំលើកឡើងហ្នឹងនេះប្រព័ន្ធពុករលួយតុល្លារការយួនវិមានលុយនឹងវាសុកនោះគឺជាប់មិនបានប្រមាណនេះវាមានខ្នងវាមានខ្សែសិត បកកាយពួកជួនខ្លះខ្សែក្នុងសតប្រកែកណាចំណែកទី2គឺប្រព័ន្ធនេះជាមួយអយុធធរសម្រាប់កងកម្លាំងខ្លះដែលគ្នាខំចាប់គ្នាខំម៉េនឹងស្រាប់តែចាប់បផប្រភិញទៅដល់ឆាប់ទៅនឹងចៅមានមានពេលខ្លះនៅយល់ដឹងអាក្នុងពិភពក្រៀងងារមានខ្លះមិនស្រួលចៅឌឺបាលីបងអាបាលីខំចាប់ទៅធ្វើវាយអាយកូមឆកឆកបបបបអាចៅនោះអត់មាត់ទេបាទស្រាប់តែក្រោយមកស្អែកឡើងកើប វាដឹងថាបលិសនឹងចំណាំអាសាទៅផឹកកាហ្វេនៅក្បែរកាច់ជ្រុងទៅនោះអាកាច់ជ្រុងទៅនោះបងប្អូនមានណាអាចមានចៅឌឺបលិសអាចមានពួកគ្រឿងញៀនឌឺបលិសមានតាជកាវាដឹងថាបលិសនឹងប្រហែល2 3ညនឹងឲ្យថាប្រលឹមឡើងមុននឹងធ្វើកាណាទៅផឹកកាហ្វេដាក់កាទៀវមកអាកន្លែងនោះហិដល់តែបលិសនឹងឲ្យចាប់វាហិដល់តែពេលចឹងទៅវាមានខ្នងវាជាគណៈបកសង្គ្រោះជាតិទេតានេះវាថាគេទូតតកបហិជកាវាដើរជក់បារីទៅទៅ ទៅអង្គុយក្បែរបលិះហ្នឹងហៅកាហ្វេកន្ទิว5ចានមកព្រោះថាមើលសូមកន្ទิว5ចានបលិះកលែកមកចំអានេះមិនចេះហើយជិះบ่បរិយាចអាញាលែងឬក៏บ่ពីណានោះគេលែងហើយវាមានខ្នងវាក្រាស់បានប្រយោជន៍អីចំណុចទី3ដែលខ្ញុំដាក់នៅក្នុងនេះឈាមត្រចះនិងកូនខ្មែរក្រំស្រឡាញ់ជាតិគឺជាសា1ដែលវាអត់លក្ខភិបឈូចាប់ហ៎ដែលយួនមិនត្រូវធ្វើអញ្ចឹងដាក់ជន់ជាតិខ្មែរມັນត្រូវសោះតែម្ដងហេតុអីមិនថាអញ្ចឹងប្រិយមិត្តមើលមើលហ៊ុនសែនណា ជួយយួនច្រើនណាស់សងផ្ទះឲ្យយួនយួនស្របខុសច្បាប់រាប់ម៉ឺនរាប់សែនអ្នករស់នៅក្នុងតន្ទេរតកូនតចៅមិនមែនតែក្នុងតលីនៅតាមព្រំដែនគូហ៊ុនសែនណាស់ជួយយួនច្រើនណាស់ឲ្យរស់នៅប្រទេសកម្ពុជាទាំងអង្គើពុករលួយទិញអតកញៀនបានខុសច្បាប់ផងស្របច្បាប់ផងអាខុសច្បាប់ប្រែខ្លាយទៅជាស្របច្បាប់តាមរយៈអមន្ត្រីមូលដ្ឋានពុករលួយមេខុំអីនឹងប៉ពួកអីនឹងផង ប៉ុន្តែមិនគួរណាទៅប្រហាជីវិតខ្មែរយើងដោយសាររឿងចឹងបើប៉ុណ្្នឹងទេចំណុចទី4យើងមើលអតិរិជ្ជៈពីថាអ្នកទោះដែលខ្មែរចាប់បានណាចាប់យួនបានណាគឺខ្មែរប្រកុលទៅយួនដៃដប់ឱ្យញយចេះញយចេះអឺយកទៅលោកម្ចាស់ហើយ នេះៗៗៗៗខ្ញុំចាប់បានហើយយួននឹងជួញដោគ្រឿងងារនឹងមកតោនឥឡូវនេះយួនគេស្នើសុំយកទៅកាត់ទោះនៅស្រុកយួនអើយយកទៅស្រាប់តែយួនចាប់ខ្មែរបានខ្មែរមានស្នើយកមកកាត់ទោះស្រុកខ្មែរណាបហាជីវិតអាកលៃនឹងណាបងជិមប្រជាដែលវាអតលយ្យភាពមានន័យថាបើសរុបសេចក្តីមកយើងថាហេតុអីបានជាវាអតលយ្យភាពកលៃនឹងគឺវាដោយសារតែប្រទេសកម្ពុជានឹងវាស្ថិតនៅក្រោមអាណានិគមវាអត់ឯករាជ្យវាស្ថិតនៅក្រោមអំណាចយួន ធម្មតាបើកណាជាប្រទេសមួយស្ដេចអន្ត ਰੀ ខ្មៅគឺជាប្រទេសអឯករាជអធិបតេយ្យភាពហ្នឹងអត់មានត្រូវខ្លាចញួនពេលទៅចាប់អ្នកទោះយួនបានអត់ហ៊ានដាក់គុកគេទេយកទៅអនុវត្តទោសនៅយួនយួនយួនបញ្ជាហ្នឹងគ្រាន់តែពាកស្នើសុំជាពាកការទូទេយួនបញ្ជាថាអឺណែដាច់ជូអ្ហាបាទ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 មើលចាប់បានបានអ្នកយួនដែលสําหรับខ្មែរអស់3 4អ្នករឿងគ្រឹងងារហ្នឹង អេចាប់បាន12ញ៉េ12ញ៉េអើឥឡូវចេះទៅឲ្យតឡាការខ្មែរកាត់ទូសឲ្យណែណែតជូហ្នឹងបញ្ជូនយួនមកសុកវៀតណាមមកដើម្បីវៀតណាមគេកាត់ទូសតាមព្រៃច្បាប់បាទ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 បញ្ជូនប្រត់ទៅបាទបញ្ជូនប្រត់ទៅបាទទៅដល់យួនប្រលែងធ្វើម្ដងជន់ជាតិវាសម្រាប់ខ្មែរបាញ់ចោលណែកាត់ទូសប្រហារជីវិតកន្លែងហ្នឹងណាវាតារាចន្ទរារាមា វាជាភោះតាងសបញ្ជាឲ្យឃើញយើងសួរតែខ្ញុំទៅបន្ទោសយួននេះអត់ខ្ញុំអត់បន្ទោសរៀនខ្ញុំបាបស្រុកគេខ្ញុំអត់មានបន្ទោសនិយាយនេះគុំច្រឡំតែខ្ញុំនិយាយរឿងពូចសះគុំច្រឡំតែខ្ញុំនិយាយបន្ទោសរដ្ឋាភិបាលគាត់ខ្ញុំចង់សបញ្ជាឲ្យឃើញអំពីភាពមិនត្រឹមត្រូវនៅក្នុងដំណាក់ដំណងមាតុភិបាលវាមិនមែនមាតុភិបាលវារវាងបុភាសាហ្វុនសិនពេចនិងភាសាខ្មែរកំហមណោនុនវាគឺជារវាងអាយងនិងកញ្ជាម្ចាស់និងអាយង មិនចាស់អាណានិគមនឹងកូនចៅវាអត់មានប៉ុន្តែបើកម្ពុជាខិតខំប្រឹងប្រែងតែនេះដើម្បីតការពីជនជាតិខ្មែរដែលយួនកាត់ទោះបរាជជីវិតនោះទោះបីជាជោគជ័យក៏មិនជោគជ័យក៏ដោយនេះរដ្ឋាភិបាលនៃរបបហ៊ុនសែនត្រូវតែធ្វើអរដ្ឋាភិបាលដើម្បីតការពីឲ្យបានដើម្បីឲ្យប្រជាជនឃើញឲ្យមហាជនឃើញមកថាខ្លួនឯងនឹងប្រឹងទៅការពីទៅយកមកដាក់ទោះនៅក្នុងស្រុកខ្មែរឲ្យស្របតាមច្បាប់ខ្មែរនឹងវិញតើធ្វើបានឬអត់ បើហ៊ុនសែនធ្វើបានលបើហ៊ុនសែនធ្វើមិនបានក៏ត្រូវតែធ្វើដែរអើយមហាជនឃើញបើតានេះអត់ទេអត់ត្មងបាទបាញ់ចោលទុកងាប់ហើយចំណែកយុវជនស្រុកខ្មែររាប់លានបងប្អូនធ្វើហ៊ុនសែនសង់ផ្ទះឲ្យហ៊ុនសែនឲ្យរស់នៅនេះកូនចៅហ៊ុនសែនជួយឧបត្ថម្ភគ្រប់បែបយ៉ាងតើកាលនេះដែលខ្ញុំអត់បើតូរយូរហៀបចង់និយាយថាតើទង្វើហ៊ុនសែនបើមិនមែនជាកូនចៅកញ្ជះបរទេសបំរើបរទេសហើយរងឈុនគ្រាន់តែនិយាយថា ថាប្រជាជនថាមិនមែនរងជនថាទេគ្រាន់តែរងជនថាប្រជាជនថាអដីស្រែនេះត្រូវបានជួនបោះប្រកូលព្រំដែនចាប់ដដាក់គុកអានឹងជាលេះរេរខ្ញុំថានោះបើយើងនិយាយអំពីតំណសម្រាប់ភូដែលខ្ញុំថាសកទូចនិយាយថាភូមិហេងសម្រិនក្នុងដីជួនបានរឿងអីដែលយើងថាជួនបោះប្រកូលលើព្រំដែនថ្មែបានពួកអានឹងថាបានដូចគ្នានឹងបើបើសកទូចថាបានយើងក៏ថាបានគ្រាន់តែមួយមាតិស្របឲ្យមួយមាតិផ្ទុយដែរ តាំងពីក្តីរៀនថ្នាក់ទី12កេងកមានតាំងស្រីមតិស្របមតិផ្ទុយហើយបច្ចុប្បន្ននេះស្មានមានមនុស្សកំណត់ដូចគ្នាទាំងអស់ឃើញទេសម្បីតែច្បាប់ធម្មជាតិអកីសនីក៏ដោយគឺវាមានប៉ូលបូកប្រីវៃនិងម៉ារីនិងវាមានប៉ូលដកនឹងឯងបាទអេនឌីដេសធីអញ្ចឹងប្រីជមិតប្រធានប័ត្រទី2និងរបៀបវារៈទី2យើងបញ្ចប់តែត្រឹមនេះយើងឈានចូលទៅដល់របៀបវារៈទី3គឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រីជមិតសុភៈអុក शेअर វីរ៉ូនេះទៅកាន់ប្រីជមិតដតៃទៀត ទូរទស្សន៍សនតារាស្រាតខោគិនបដិការផ្លាស់បដូរភ្នាត់គម្រិតបាទកម្ពុជាប្រជាជនអាយងធ្វើឡើងយួនបាទសំណាងកូនខ្មែរបាទលងងហ៊ុនសែនសម្រាប់ខ្មែរពង្រឹកអំណាចជួយប្រជាជនយួនតែខ្ញុំនិយាយនេះខ្ញុំអត់មាន ទៅនេះទេខ្ញុំនិយាយបែបវិជ្ជាសាស្ត្រទេក្នុងនាមខ្ញុំជាខ្មែរខ្ញុំត្រូវនិយាយអញ្ចឹងពីប្រုកកាត់ទោះប្រហាជីវិតជនជាតិខ្ញុំខ្ញុំត្រូវតែថាអញ្ចឹងមែនទេហើយសូម្បីថាខ្ញុំអត់មានបន្ទោសអីទេអត់មានទៅប្រឆាំងជាមួយច្បាប់យុត្តិធម៌ទេតែក្នុងនាមជារដ្ឋខ្មែរយើងធ្វើគំរូតាមអូស្ត្រាលីមើទៅអង្វតុលានសาลមានីតិក៏ត្រូវតែអង្វធ្វើតែទ្រកវិធីសាស្ត្រដោះស្រាយនឹងយ៉ាងណាដើម្បីជួយជនជាតិខ្លួនឯងខ្មែរត្រូវអញ្ចឹងមែនទេប្រជាជនត្រូវបង្ហាញឲ្យគេឃើញ បို့អាននឹងบ่អត់ចឹងទេវាច្បាស់ហើយបាទសរិនភូត្រូវត្រូវនិយាយថាសំឡមជូតសំជួនអានឹងពាក្យជួនមានក្នុងបញ្ញាក្រមវៀតណាមអត់មានក្នុងវចនាក្រមជួនណាត់ទេលាសេរីវាសនាបាទអក្សរថៃញើបទាំងអស់គ្នាទើបជួននៅណែនប្រទេសហើយសឹមហ៊ុនមេដឹកនាំយើងវាឆ្លាតពេកបងប្អូនសុជា entrepreneur អត់ទុ <Sellt> si ះពលរត់ខុសឬត្រូវអានេះគឺត្រូវតកាពីតនីតិរដ្ឋគឺកាពីជនជាតិដូចមិនដេចទៅហៅថារដ្ឋថាភិបាលទៅមិនដេចហៅថាថាណានេះទុះជាកូនខ្លួនឯងត្រូវវាយក៏យកមកវាយនៅផ្ទះដែរត្រូវកាពីអស់លັດធិបយើងអត់កាពីកំហុសទេប៉ុន្តែកាពីក្នុងនាមជាឈាមជួរជាជនជាតិក្នុងនាមអ្នកទទួលក៏ត្រូវដោយអូស្ត្រាលីនេះគេអត់មានកាពីកំហុសជនដែលត្រូវសម្លាប់នៅឥណ្ឌូនេស៊ីពីរអ្នកហ្នឹងបរាជជីវិតទេ ប៉ុន្តែក្នុងនាមជាសញ្ជាតិអូស្ត្រាលីមានម្ល័យគេត្រូវការពីកយោមកកាត់ទោះស្រុកគេខ្មែរយើងบ่អត់ធ្វើអញ្ចឹងទេណាហើយចងយួនដូចណែប៉ុលពតថាមែនបាទហើយខ្ញុំនិយាយនេះគឺមានហេតុផលអត់មានតែចោតប្រកាន់តាទេគឺមានហេតុផលវិជ្ជាស័ក្តិត្រឹមត្រែង Tony Chan you must wait and see next future about Gs បាទ60ឆ្នាំទៀតអានឹងយើងទៅផ្សេងទៀតអាឈាមត្រជាក់គេមិនដែលបើកផ្លូវឲ្យក្រុមឈួតចូលមក ទេកុំភ្លឺពេកអាពីណាគឺស្គួតខ្លះរៀបរាប់មើក្រុមស្គួតអាលំអងផ្កាឈូកសរិថ្កោលទោសបាទសរិបីប្រការចំរ៉ៃននិងអនុសាវរីនៃខ្ញុំផលអបះផលប្រយោជន៍យួនមិនបានទេបះផលប្រយោជន៍ចាប់ខ្មែរដាក់គុកពុទ្ធិច័ន្ទសូមចែករំលែកមានឧត្តមក្រុមប្រឹក្សាខ្មែរជួយរំដោះជាតិ បាទសិស្សវិញខ្ញុំអត់ទៅបានអានបាទពួកពេលវេលាមានតិចបងប្អូនខមមិនច្រើនអញ្ចឹងប្រចាំមិត្តរសេះចំចំតែម្ដងជាពិសេសបងប្អូនយើងមួយចំនួនថាសុំទោសលោកគ្រូខ្ញុំសុំសួរលោកគ្រូមួយតើបានទេគឺអត់ទេសួរហ្មងថាអត់ទេហេតុអីបានជាហ៊ុនសែននឹងលើកបង្កហ៊ុនសែនលុបតលីអត់បានអញ្ចឹងហេតុអីហ៊ុនសែនលុបតលីតើចង់យកតែម្ដងបាទអ៊ំបូរមរស្មីចន្ទរារបបសពថ្ងៃរត់ពិតជាត្រាំត្រូវរត់ជាចៅបាទ វាន់ភិរមហេតុអ្វីលោកកឹមសុខាមិនមានចបលអ வை សោះអញ្ចឹងរឿងគេចាប់លោករងឈុនតើគាត់មានចបលឯណាបើគាត់នៅក្នុងគុកដែរបងប្អូនណែឃើញនៅក្នុងគុកមានចបលនិយាយអញ្ចឹងជិះប្រៅពាកគុកនឹងគុកអត់ជិញ្ជាំងណាអានឹងគ្រត់តែបញ្ជាក់ថាអ வை តែសនតារានិយាយត្រូវហេសហើយគាត់មានចបលឬមិនបងប្អូនណែឃើញមនុស្សក្នុងគុកមានចបលកឹមសុខាបច្ចុប្បន្នជាប់គុកកម្ពុជាគាត់ថាគុកនឹងវាលោកជិញ្ជាំងធំតើ មនុស្សមនុស្សដែលនៅក្នុងគុកមានថាម៉េចហ៎មនុស្សក្នុងគុកគឺមនុស្សដែលអត់សេរីភាពនេះសេរីភាពវាមានដែនកំណត់ហើយអត់មានសិទ្ធិបញ្ចេញមតិអត់មានសិទ្ធិនិយាយទេមានសិទ្ធិជួបជុំបងប្អូនគ្រួសារអីធ្វើដំណើរធ្វើនៅក្នុងគុកប្រិសរក៏យ៉ាងនេះក្នុងគុកប្រិសរគេមានម៉ោងចូលបន្ទប់ចូលផ្ទះគេមានម៉ោងចេញគេមានម៉ោងចេញបោសបោសស្មៅចេញកាត់កាត់តគុណគេមានម៉ោងចេញហាត់ប្រាណគេមានម៉ោងចេញម៉ោងចេញហូបបាយអីចឹងទៅ បានថាគុកក្នុងព្រៃសនវាតូចវាចេញបានត្រឹម3ម៉ែត្រ4ម៉ែត្រឬក៏ចេញបានត្រឹម5ម៉ែត្រលបងអញ្ចឹងទៅដល់គុកកម្មសិខាធំគឺវាចេញបានទូទាំងខេតប៉ុន្តែបើនិយាយអំពីសេរីភាពអត់ដូចគ្នាណាមានស្អីនេះនេះសេរីភាពអ្នកគុកក្នុងព្រៃសទៅនិយាយរឿងអីអត់មានសិទ្ធិនិយាយអញ្ចឹងអ្នកកម្មសិខានៅក្នុងគុកកម្ពុជាក៏គាត់អត់និយាយបើនិយាយទៅណាអ្នកនៅព្រៃសនិងលោកប្រធានកម្មសិខាគឺដូចគ្នាទាំងអស់

ហ៊ុនសែនត្រូវបន្ទោះជុនផ្ដាច់ការទៅរួមគ្នាក្រោកឈរសង្គ្រោះកឹមសុខាវិញរួមគ្នាក្រោកឈរសង្គ្រោះកឹមសុខាមែនទេអញ្ចឹងចំណុចនេះណាដែលខ្ញុំនិយាយថាវាអត់មានអីពាក់ព័ន្ធជាមួយជុនរងគ្រោះជុនរងគ្រោះកឹមសុខាគាត់និយាយក៏ដោយមិននិយាយក៏ដោយគាត់ស្ថិតនៅក្នុងកណ្ដាប់ដៃហ៊ុនសែនគាត់អត់មានកំហុសទេគាត់និយាយក៏មិនខុសគាត់មិននិយាយក៏មិនខុសគាត់ជាសមរងសីក៏អត់ខុសអីម៉េចអាចចូលនៅក្នុងគុកតូស្លែងបងប្អូន មិនគេឲ្យជេម៉ែជេម៉ែមនុស្សមិនមានទោះអីទាំងអស់គេឲ្យសារភាពថាខ្ញុំបាន CA អាដូចគ្មានស្អីផងជំនាន់កាលគ្នាមនុស្សក៏អត់ចេះនិយាយចោតគ្នាថាធ្វើពុតធ្វើកយកគ្នាទៅវាយចោតថានៅក្នុងគុកតួស្លែងកម្ពុជាអត់ត្រូវបទជំនាន់រងគ្រោះទេតែមកដល់ចំណុចនេះពិសិទ្ធ momentum ណាចិត្តជាជំនាញកឹមសុខគាត់និយាយត្រូវតានេះមួយប៉ុន្តែ ខអត្រង់នេះមួយមិនរីនិយាយប័ណ្ណបាជិសាយណាខ្ញុំតិចនិយាយជាងថាខ្ញុំថាឲ្យគឹមសុកអារេខ្ញុំមកថាឲ្យគាត់ទេខ្ញុំនិយាយហេតុផលទេគាត់និយាយត្រូវត្រង់នេះមួយខុសត្រង់នេះមួយត្រង់ណាត្រង់ពាកបន្ទាត់ក្រហមត្រូវរបស់គាត់មែនគាត់ថាយើងមិនត្រូវគោរពបន្ទាត់ក្រហមរបស់ហ៊ុនសែនទេ ត្រូវតែហ៊ានឆ្លងបន្ទាត់ក្រហមរបស់ហ៊ុនសែនបន្ទាត់ក្រហមរបស់ហ៊ុនសែននោះគឺមានន័យថាហ៊ុនសែនហាមមិនអោយយើងធ្វើអញ្ចឹងអញ្ចឹងអញ្ចឹងហើយយើងធ្វើបានត្រឹមតែអ្វីដែលមិនហ៊ានធ្វើហ៊ូសពីហ៊ុនសែនហាមបើកាលណាយើងអត់ធ្វើហ៊ូសពីហ៊ុនសែនហាមទេអនុមានន័យថាក្នុងមួយជីវិតយើងនេះនៅតែស្ថិតនៅក្រោមបន្ទាត់ក្រហមដែរហ៊ុនសែនហាមអញ្ចឹង អានឹងចំនិតត្រូវត្រង់ណាចំនិតត្រូវត្រង់គាត់ដាស់ទឿនល្អណេះគាត់ដាស់ទឿនឲ្យយើងក្រោកឈរកំពុណាគាត់ដាស់ទឿនឲ្យយើងនឹងត្រូវតែក្រោកឈរតស៊ូប្រយុទ្ធប្រឆាំងកុំនៅស្ងៀមមែនទេកុំសងំបើថាអ្នកក្រៅស្រុកកុំនៅតែក្រៅស្រុកត្រូវទម្លុះចូលបើថាអ្នកក្នុងស្រុកកុំនៅសងំតែក្នុងស្រុកត្រូវទម្លុះចូលប៉ុន្តែវាខខខត្រង់ណាខត្រង់ថា វិធិការស្មានវាគ្រាន់តែជាទស្សនៈមួយដែលវាអត់ខុសត្រង់ថាវាជំរុញចេតនាល្អបើនិយាយសរុបសេចក្តីទៅចេតនានៃសាររបស់កម្មសិករល្អហ่ะគឺគាត់ចង់បញ្ចប់ប្រព័ន្ធប្រដាកាគាត់ចូលរួមជាមួយយើងអាសាអញ្ចឹងជាសារល្អៗប៉ុន្តែណានេះសនតារាថាខុសខុសទីគាត់តិចតង់ចេះក្នុងចំណោមអ្វីដែលកម្មសិករគាត់លើកឡើងហ្នឹងណាគឺត្រូវ95%ប៉ុន្តែខុសតែ5%ទេ កត់5%គឺត្រាគឺថាមិនមែនយើងកដែលគ្រប់បន្ទាត់កំហំហ៊ុនសែនទេណ៎យើងបច្ចុប្បន្នណាខិតខំប្រឹងទំលុះបន្ទាត់កំហំរបស់ហ៊ុនសែនបើតើវាទំលុះហ៊ុនសែនក៏វាមានដៃទប់ដែរវាវាអត់ធ្លុះអញ្ចឹងការដែលថាគណៈបក្សសង្គ្រោះជាតិការដែលថាសំរងស៊ីការដែលថាគណៈបក្សសង្គ្រោះជាតិទាំងអស់ហ្នឹងគ្រប់ ធ្វើទៅតាមតែបំណទួតរបស់ហ៊ុនសែនអាហ្នឹងខុសតែនឹងតែម្ដងយើងបើយើងធ្វើទៅតាមបំណទួតរបស់ហ៊ុនសែនណាហេតុអីបានហ៊ុនសែនចាប់កឹមសុខាបំណទួតហ៊ុនសែនណាគឺចង់ឲ្យកឹមសុខាសំស៊ីបៃគ្នាបើយើងធ្វើតាមបំណទួតរបស់ហ៊ុនសែនណាហេតុអីហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិបើយើងធ្វើតាមបំណទួតហ៊ុនសែនណាហេតុអីហ៊ុនសែនខ្ទប់សំប្រែងស៊ី9វិជការបើយើងធ្វើតាមបំណទួតហ៊ុនសែនណា ហេតុអីបានជាហ៊ុនសែនចាត់សកម្មជនបន្តបន្ទាប់ប្រមុខរដ្ឋបាលបច្ចុប្បន្នបើយើងគោរពតាមបន្ទាត់របស់ហ៊ុនសែនហេតុអីហ៊ុនសែនចាប់ប្រងជន់សកម្មភាពហ៊ុនសែនសាហាវព្រៃផ្សៃចាប់ចងគម្រាមកំហែងបច្ចុប្បន្ននេះខ្លួនសៀកខ្លាគឺដោយសារតែយើងនឹងវាអត់គោរពអាបន្ទាត់ហ៊ុនសែននឹងបើតែវាយវាអត់ព្រុសបងប្អូនតែឆ្លងរឿង3កុករឿង3កុកណាគឺជញ្ជាំងក្រុងគេវាយជុំកាល3ខែ ដូចបងប្អូនទៅមើលរឿងនគរទាំង៣ជូកលៀងខងមិញសុនឈានវៃនគរឆាវវៃ៣ខែតម្រ่อมធ្លុះជញ្ជាំងគណៈបកសង្គ្រោះជាតិបច្ចុប្បនកំពុងតែវៃតម្រុះជញ្ជាំងអាបន្ទាត់ក្រហមនេះអានឹងខ្ញុំបំភ្លឺហើយសួរថាអ្វីដែលសនតារានិយាយខុសគឺការបិទការបើកវាសច្ចៈធัวឥឡូវយើងពិចារណាមើលនេះយើងយើងមិនដែលគោរពបន្ទាត់ក្រហមហ៊ុនសែនយើងមិនដែលយើងតែងតែប្រឆាំងបើយើងគោរពតាមហ៊ុនសែនបន្ទាត់ក្រហមតាមហ៊ុនសែនហ្នឹងណា គឺហ៊ុនសែនមិនធ្វើបាបយើងដល់ថ្នាក់ហ្នឹងទេគាត់ថាត្រឹមហ្នឹងគំនិឹងយើងមិនដែលថាត្រឹមហ្នឹងណាយើងតែកតែរុញមុខទៅមុខហ្នឹងតាជាពិសេសរឿង9វិជ្ជការនេះណាគឺជារឿងដែលហ៊ុនសែនចល័តទបទូទាំងប្រទេសហើយហ៊ុនសែនទៅតាក់តងយួនដោយសម្ងាត់តាក់តងឡាវដោយផ្ទាល់ហើយនឹងតាក់តងថៃដោយផ្ទាល់ចាយលុយរាប់រយលានដុល្លារគាត់ទៅគតុបសំរងស៊ីជាមួយប្រទេសជិតខាងហ្នឹង តាមពាក្យចចាមអារ៉ាមអញ្ចឹងនៅក្នុងរឿងចំមៃកងតបទៀតមានន័យថាយើងបច្ចុប្បន្នណាអត់មានដែលគោរពបដពត្តកោមុនសែននេះគឺយើងតំលោះវាតំលោះប៉ុន្តែហ៊ុនសែនគាត់មិនមែនទិញមោងឯណាដែលប្រៀបធៀបដូចបាល់ទាត់បងបួនបាល់ទាត់វាយទាត់ទៅទាត់មកមិនមែនយើងសុទ្ធអត់ចូលក្រុមហ៊ុនសែននឹងណាយើងមិនសឹងមិនចង់មិនសុទ្ធចូលទេខ្សែការពារហ៊ុនសែនខ្លាំងហើយហ៊ុនសែននេះ ដែលមិនសឹកចូលយើងហ្នឹងមិនមែនមានន័យថាហ៊ុនសែនហ្នឹងអត់ចង់សឹកចូលទេខ្សែកាពេលយើងខ្លាំងហ៊ុនសែនលឹកសឹកយកចូលទេសឹកចូលយើងក៏អត់ទាន់សឹករ៉សែនចូលដែរវានៅប្រទៀងកលាគ្រាទាំងហ្នឹងអញ្ចឹងចំណុចនេះឲ្យខ្ញុំឆ្លើយតបទៅបងប្អូនមិញខ្ញុំលើកឧទាហរណ៍វែងទៅខ្ញុំថាអវេយរិកឹមសឹកគាត់និយាយនឹងគឺត្រូវត្រូវត្រង់ថាមិនខ្មិចត្រង់ពីចំណុចទី1គឺគាត់មានបំណងល្អបំណងគាត់គឺចង់ឲ្យយើងនេះតស៊ូឡើងគាត់នៅស្ងៀមទី2គាត់ដាស់ទីន মানে ដើម្ប şey ីជំរុញ şey ប៉ុន şey ្ត şey ែវាខុសខុសត្រង់ថាយើងមិនដែលគោរពបន្ទាត់ក្រហមហ៊ុនសែនឡើយបើយើងគោរពបន្ទាត់ក្រហមហ៊ុនសែនលីសជាថាលីសជាថាគឺហ៊ុនសែនណាអត់ទៅធ្វើទុកបុកម្នេញអត់តាមកំពេចយើងទេហ៊ុនសែនអត់តាមកំពេចយើងទេយើងបុកផ្ណ្ណាពីបុកមិនតាន់ភ្លូសតែប៉ុណ្ងឯងយើងបុកបុកមិនតាន់ភ្លូសមិនមានមានន័យថាយើងទៅធ្វើតាមការហាមខុតរបស់ហ៊ុនសែនទេ បើធ្វើការតាមការហាមឃាត់របស់ហ៊ុនសែនហ្នឹងមិនសមនឹងស៊ីបាញ់ហ៊ុនសែននេះយុទ្ធនាការរាល់ថ្ងៃនេះអានឹងឯងដែលយកកំពុងតែប្រយុទ្ធបងប្អូនអញ្ចឹងអាកលលៃនេះទោះជាយ៉ាងណាក៏ដោយយើងកុំឲ្យសោះដាច់ខាតគឺកុំបន្តុះអ្នកដែលនៅក្នុងស្រុកដែលជាជន់រងគ្រោះឲ្យត្រូវបន្តុះទៅលើជន់ប டை ការដើម្បីសង្គ្រោះប្រទេសកម្ពុជាប្រភពបញ្ហាគឺអំណាចប្រមោផ្ដុំប្រភពបញ្ហាគឺអំណាចបដិការហ្នឹងគឺនៅលើហ៊ុនសែនមិននៅលើ ព្រមព្រមត្រាស់ដឹងអីទេមិនមែនទេអានឹងនោះអានឹងកំដរត្រូវហើយតែគូលដាក់វាខុសម៉េចហ្នឹងអញ្ចឹងរឿងសំខាន់របស់យើងគឺរួមគ្នានេះដែលអវ័យគណៈបកសង្គ្រោះជាតិខិតខំធ្វើនេះគឺរួមគ្នាអវ័យដែលយើងទីមទាគឺការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌យើងទីទៅតែប៉ុណ្ណឹងរួមដើម្បីឲ្យជួនផ្ដាច់ការខ្ជិះអានឹងឯងខ្ជិះអាលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតសេរីត្រឹមត្រូវយុត្តិធម៌ណាភិរុនខ្មែរអង្គកោះបើសិនជាហ៊ុនសែនមិនផ្ជះទេគឺយើង កសាងកម្លាំងនឹងឲ្យខ្លាំងទៅខ្លាំងទៅហើយប្រិយមិត្តខ្ញុំគាត់នៅជំរាបតើតែថាអញ្ចេះគណៈបកសង្គ្រោះជាតិមានតែរិចនឹងខ្លាំងទៅខ្លាំងទៅហើយតែកឹមសុខាសមរងសីតែមួយគណៈបកសង្គ្រោះជាតិមានតែរិចហើយខ្លាំងទៅខ្លាំងទៅបើលោកប្រធានកឹមសុខាຫມត់កដោយមិនຫມត់កដោយគុំទៅបកកើតគណៈបកថ្មីដើម្បីសង្គ្រោះ បជាតបតៃបដាច់ការរបស់ហ៊ុនសែនបើគណៈបៈមួយដែលកើតឡើងព្រោះតែខ្លាចហ៊ុនសែនគណៈបៈនោះមិនអាចទៅជារឿងធម្មតាបើយើងទៅខ្លាចគេយើងស្ថាបនៅក្រោមមិនទាត់ការគ្រប់គ្រងរបស់គេបារហើយនឹងអានឹងទៅម៉េចព្រោះតែថាអញ្ចេះបងប្អូនមានសារខ្លះណាយើងនៅក្រៅស្រុកយើងក្រៅឆោវាអត់កើតទេព្រោះតែចលនានៅក្រៅស្រុកខ្លាំងប៉ុណ្ណេះគឺចាក់ទុកជារឿងត្រឹមត្រៃមួយហើយប៉ុន្តែបើសិនតែយើងនិយាយថាអ្នកដឹកដៃគ្រប់បន្ទាត់កំហុំ អើខ្លាំងជាងគេអានឹងយើងមិនអាចទៅនិយាយថាហេលោកប្រធានកម្មសិក្ខាអើយដែលគោរពបន្ទាត់កម្ពស់ខ្លាំងគេមិនចឹងគាត់មិនមែនមិនដឹងទេថាតលាការតលាការឲ្យបាត់หมดបាត់หมดតលាការគាត់ចេញដើរមន្តីតលាការអញ្ចឹងអញ្ចេះអាណេះឲ្យទៅតលាការតលាការឲ្យទៅផ្ទះនៅផ្ទះមិននេះហាមកុំឲ្យអញ្ចឹងកុំឲ្យនិយាយហាមឲ្យចេះអញ្ចេះអានឹងយើងមិនអាចមានបងប្អូនខ្លះយកសាររបស់កម្មសង្ឃតបអស្រ័យប៉ុន្តែទោះយ៉ាងណាក៏យើងទៅកុំបង្រឹក អសាយើងមិនបាច់ពង្រិតទេគឺយើងត្រូវរួមគ្នាយើងប្រឹងពង្រួមកម្លាំងគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដើម្បីសង្គ្រោះជនផ្ដាច់ការវិញពីប្រុសអ្នកនៅក្នុងស្រុកខ្មែរណានាកណ្ដាលកណ្ដោចសុទ្ធតែជាបាល់ហ៊ុនសែនចាំទាត់ពេលណាក៏បានដែរបាទអឺមបាទអឺប្រពន្ធបងមួយថ្ងៃប្រពន្ធមួយជីវិតមានន័យថាម៉េចអាហ្នឹងបាទ អើក well, okay, ូនខ្មែរក្រោមស្រឡាញ់ជាតិអញ្ចឹងបិទធ្វើអីបាទអាហ្នឹងយើងដឹងហើយមិនបាច់ទៅបកស្រាយទេហ៊ុនសែនខ្លាំងកំបិទប្រទេសអានេះហ៊ុនសែនខ្លាចសមរងស៊ីចំណាយបិទប្រទេសហើយទៅប្រាប់ប្រទេសជុំវិញនឹងកំអោយសមរងស៊ីចូលទៀតវរនីច័ន្ទតើហ៊ុនសែនជាឧបករណ៍ឬជាអាវុធសម្រាប់យួនអាហ្នឹងស្រាច់ទៅលើយើងបកស្រាយព្រោះអាហ្នឹងវាមានលក្ខណៈវិជ្ជាសាស្ត្រវាលក្ខណៈទស្សនៈនឹងការយល់ឃើញដោយសំអាងទៅលើហេតុផល បងរទ្ធីហេញរដ្ឋាភិបាលខ្មែរសពថ្ងៃយូនជាអ្នកដឹកនាំមិនមែនខ្មែរដឹកនាំទេជាបូណាសុកអេសានថាជុនចន្ទបុតសម្ភិះរងជុនអានឹងឃើញហិញខ្ញុំថាអត់មានចម្លែកបើសិនទីសុកអេសានគាត់និយាយថាជុនចន្ទបុតសម្ភិះរងជុនជាប់គុកបញ្ជាក់ថាអាវេដេសនតារានិយាយត្រូវបាទជាធម្មតាជុនបដាច់កា តែងតែតម្លាក់កំហុសលើជន់រងគ្រោះវាទៅជាអ៊ីចឹងឯចំណៃឃិតតកចំណៃអ្នកចាប់ចោមចំណៃអ្នកដែលវាយខ្នោះរួយខ្លួនវាដូចជាជនន់ពលពតចឹងអពតរួយខ្លួនទៅអត់បន្ទោសទៅលើអ្នកស្លាប់អពតវាបន្ទោសអ្នកស្លាប់ណាអើកែម្លៃស្លាប់បិសានៃជន់ចិនបុតសភីរងឈុនស្លាប់អត់បានជាប់គុកដោយសារតែជន់ចិនបុតសភីហេតុដលអ្នកចាប់អ្នកសម្ឡាប់អត់មានទោសអ្វីញចឹងបានអ្នកខ្ញុំថាអ៊ីចេះបាននេះ អ្នកដែលចាប់គ្នាយើងនៅនៅជិត100អ្នក80អ្នកជាន9វិជការហ្នឹងគូហ៊ុនសែនហ៊ុនសែនចង់ចាប់ពីណាជាជំរឿរបស់គាត់គាត់ត្រូវគិតថាចាប់ពីណាចឹងចាប់ពីណាខាតប៉ុន្តែមនុស្សទាំងអស់ហ្នឹងគេបាល់គេគាត់ទួតបានទាំងអស់អត់មានបញ្ហាទេហើយដូចយើងទៅទៅចាក់រុកទៅថាចានេះអាចចាប់បាននេះចាប់បាននោះអានោះចោលនេះអានេះចឹងអាហ្នឹងមិនបំរើហ៊ុនសែនទេអ្នកខ្លាំងអត់បំរើហ៊ុនសែនទេប៉ុន្តែអាសកម្មភាពហ្នឹងវាបំរើហ៊ុនសែនណាមិនបានថាចឹងអាយចុះ ហ៊ុនសែនជាអ្នកចាប់ជាអ្នកបដិសេធយើងទៅទទួលស្គាល់ប្រឆាំងហ៊ុនសែនគ្រប់យ៉ាងយើងប្រឆាំងទៅនឹងរបបផ្តាច់ការគ្រប់យ៉ាងប៉ុន្តែបាយជាទម្លាក់កំហុសលឿជន់រងគ្រោះដែលកំពុងតែធ្វើយុទ្ធនាការប្រឆាំងទៅនឹងរបបផ្តាច់ការទៅវិញអានឹងដែលខ្ញុំម៉ារីដែលខ្ញុំថាបំរើដោយផ្ទាល់ឬដោយប្រយោលស៊ីហ្វាស៊ីហ្វាលោកគ្រូតើការតើអនាគតក្រោយអាចផ្ដួលរបបហ៊ុនសែនបានទេហេ ណេះខ្ញុំអត់ចង់ប្រើពាក្យផ្ដួលរំលំទេខ្ញុំប្រើពាក្យផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតឲ្យសេរីត្រឹមត្រូវយុទ្ធសាស្ត្រប៉ុន្តែបើសិនជារបបហ៊ុនសែនជារបបបដិការណេះផ្ទុយទៅនឹងរដ្ឋធម្មនុញ្ញហើយប្រឆាំងទៅនឹងឆន្ទៈរបស់ប្រជាជនការផ្ដួលគឺជារឿងត្រឹមត្រូវអានេះយើងនិយាយបែបមិនចេះវិញណេះមានន័យថាម៉េចបើអោះលັດธิភាពណេះធ្វើការទៅតាមបែបប្រជាធិបតេយ្យឥឡូវយើងធ្វើមិនខ្មិច ដោយហ៊ុនសែនគាត់ធ្វើត្រូវរបស់គាត់យើងយកគំរូតាមហ៊ុនសែនទៅគឺផ្ដួលរំលំប៉ុលពតមែនទេយើងយកគំរូតាមហ៊ុនសែនអត់ខុសទេហេតុអីពីព្រោះប្រទេសយើងវាអត់មានលັດធិបវាមិនមែនជាកម្មសិទ្ធិរបស់ប្រជាជនវាជាកម្មសិទ្ធិរបស់ក្រុមគ្រួសារលោកប្រទេសពុះប្រទេសហេតុប្រទេសបំភ្លេចបំផ្លាញចាប់ចងទៅរនកម្មក្រុមលំស្មិទ្ធិមនុស្សអញ្ចឹងបើយើងមិនអាចប្រើប្រាស់សិទ្ធិសេរីភាពតាមរយៈច្បាប់រដ្ឋធម្មនុញ្ញការបោះឆ្នោតតើធ្វើអញ្ចឹងបានទេ យើងធ្វើមិនធ្វើគំរូតាមហ៊ុនសែនដោយមនេះប្រទេសយើងអត់ប្រើដូចហ៊ុនសែនហ៊ុនសែនមានយួនប្រើកម្លាំងប្រដាប់អាវុធគឺយើងប្រើកម្លាំងប្រជាជនដោយអហិង្សាដោយប្រទេសនានានៅលើសកលលោកបាទអាហនុមានមហាដឹកកោមនុស្សបង្កើតច្បាប់ដើម្បីណែនាំមនុស្សធ្វើខុសឲ្យកែខ្លួនមិនមែនដូចសពថ្ងៃបាទត្រូវហើយស្ដាច់នេកគិរីវងអត់មានមតិអីទេ អាបូរណីហ៊ួយកំសុខាមិនហ៊ានបដូរជីវិតអាដើម្បីជាទេឲ្យទុកបម្លែកសិនបាទខ្ញុំសូមមិនបកស្រាយទេរួមជារួមត្រូវពង្រឹងយុទ្ធនាការប្រឆាំងនិងនិទាននភៀបបាទច័ន្ទរាអាច័ន្ទរាកំអស់ច័ន្ទរតនាកំមែនច័ន្ទរាទេអ៊ឹមស៊ីណាតើមាននរណាធ្វើរอดប្រហាលើក ໃດមានຫນ້າធ្វើຮອດປະຫາលើកໃດឡើងອ રે ຍັງອັດធ្វើຮອດປະຫາເດແມ່ນແນ່ປະເທດກຳປູເຈຍຄືນາគេຈ້ອງធ្វើຮອດປະຫາຮອດປະຫາຫົງເດប្រជាຊົນກຳປູເຈຍຍືງຕ້ອງອຄະປັດຈຸບັນສົມຕາມີການບໍລິຊາດຕຶມຕຶມລູກຄິນສາມສີກໍຫນ જાય ເດສົມຕາມີສາມສີກໍາສຶກສາກະນະປະສົງຄູຊີຕາມີຫນ້າກະຖືອັນສາຍ ហ៊ុនសែនខ្លួនឯងអ្នកដែលបង្កើតពាក្យរដ្ឋប្រហារហ៊ុនសែនខ្លួនឯងអ្នកដែលបង្កើតពាក្យបដិវត្តពណ៌ហ៊ុនសែនខ្លួនឯងអ្នកបង្កើតពាក្យដួលរំលំហើយហ៊ុនសែនចូលចិត្តទៅថាគេអញ្ចឹងពីព្រោះបើសិនជាគាត់ប្រើពាក្យហ្នឹងទៅបដិវត្តពណ៌រដ្ឋប្រហារផ្ដួលរំលំអីទាំងអស់ហ្នឹងទៅគឺវិញ្ញោមឯគាត់ហ្នឹងប្រើកម្លាំងទប់ទៅកំទេចព្រោះគាត់អត់មានអីកម្លាំងណាទៅឈ្នះទេនេះគាត់មានណា ប្រើកម្លាំងទប់កម្លាំងតឡាកានឹងទៅកំទេចហើយអញ្ចឹងហ៊ុនសែនអអទៅវិញទេបានជឹងធ្វើបដិវត្តបានអីណាហ៊ុនសែនសบายចិត្តហ៎មិនអញ្ចឹងពីព្រោះដើរចូលផ្លូវដែលគាត់ឈ្នះនេះបើនិយាយទៅផ្លូវច្បាំងផ្លូវកាត់សំឡាប់អានេះហ៊ុនសែនមានឧបករណ៍ឈ្នះបើផ្លូវបោះឆ្នោតហ៊ុនសែនអលៀងហ៊ុនសែនអត់ហ៊ានលេងផ្លូវបោះឆ្នោតទេណាអ្វីដែលយើងចង់បានបច្ចុប្បន្នសមរង្ស៊ីក៏រំភើបវនីវកម្មសិក្ខាក្តៅដំណាក្តៅនិយាយម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតទេណាគឺសិតតែ រៀបចំការបោះឆ្នោតដំណើរការសង្គ្រោះជាតិតែប៉ុណ្ណឹងទេអ লেক សាន់ដឺឡាម៉ាតែបបប៉ុណ្ណឹងគត់យើងអត់ត្រូវការផ្ដួលរំលំយើងអត់ត្រូវការបដិវត្តយើងត្រូវការរៀបរចំចំពោះខ្ញុំហ្នឹងយកមិនមែនត្រូវការរ َيْ ហេតុអីយើងអត់ត្រូវការប្រទេសកម្ពុជាយើងមានចលាចលអីទេយើងអត់ត្រូវការឲ្យប្រទេសកម្ពុជាយើងមានមើលមុខគ្រីបញ្ចំអីទេប៉ុន្តែហេតុអីបានជាហ៊ុនសែនចូលចិត្តយកកម្ពុជាទៅបង្កសត្រៃនេះអឿនអឿនអឺនកលកម្លាំងបច្ចុប្បន្នអ្នក ដែលបង្កសត្រុយបង្កសង្គ្រាមគឺហ៊ុនសែនណាអ្នកដែលធ្វើឲ្យមានការជួញចាប់គឺហ៊ុនសែនណាអ្វីដែលយើងចង់បានហ្នឹងគឺការបោះឆ្នោតអាហ្នឹងមានប្របាកបងប្អូនណាគ្រប់ឆានតេប្រជាជនឲ្យបើខ្លួនឯងមានស្ណ代មានសមិទ្ធផល40ឆ្នាំក៏សាងជាតិមកកកកុករឿងអីឥន្ទ្រីស្រីអ oi តើខ្លាចគណៈបកមួយដែលអត់មានស្ណ代អីសោះម៉េចក៏មិនប្រកួតការបោះឆ្នោតត្រឹមទៅទៅនិយាយឲ្យខ្លីទៅ នៅមានត្រូវការបដូររំលងមកមានត្រូវការប ಪರಿ វត្តនេះទេនេះយើងក្រោកឈរដើម្បីទីមទាឲ្យមានការផ្លាស់ប្ដូរមានន័យថាឲ្យហ៊ុនសែនខ្ជិះលទ្ធិប្រជាធិបតេយ្យរៀបចំការបោះឆ្នោតត្រឹមត្រូវឥឡូវខ្ញុំសួរមើលគនខ្មែរគ្រាន់តែរៀបចំការបោះឆ្នោតត្រឹមត្រូវជាមួយសង្គមជាតិនឹងអាមេចក៏ខ្លាចម្លេះហេតុអីនេះទីកុំនិយ័យច្រើនអាកលៃនឹងអាវ័យយើងចង់បាននឹងបើហ៊ុនសែនខ្លាចនេះពិសិដ្ឋមកខ្លាចការបោះឆ្នោតចឹងមានន័យថា ហ៊ុនសែននឹងប្រជាជនស្អប់ហើយបើខ្លួនឯងប្រជាជនស្អប់ហើយណាទោះជាខំការពារអំណាចហ្នឹងយ៉ាងច្រើនការពារនៅខ្លួនឯងមាននឹងហើមទេវាគង់តែវិនិច្ឆ័យទេរបស់ដែលប្រជាជនស្អប់ហ្នឹងណាវាធ្វើដំណើរទៅហើយវាធ្វើដំណើរទៅវិនិច្ឆ័យទេណាអញ្ចឹងដើម្បីសេចក្តីថ្លៃថ្នូរហ្នឹងរៀបចំការបោះឆ្នោតត្រឹមត្រូវទៅបើច្បាស់ថាមានប្រជាជនក omp រូច្រើនយើងចង់បានប៉ុណ្ណឹងបងប្អូន អ្នកមានតែចង់បានទៅទំនាស់ជាមួយហ៊ុនសែនទៅប្រឆោមជាមួយបលិសទៅប្រឆោមជាមួយកងកម្លាំងទៅប្រឆោមជាមួយទាំងអស់យើងត្រូវការទាំងអស់យើងត្រូវការតែឲ្យហ៊ុនសែនហ្នឹងរៀបចំការបោះឆ្នោតត្រឹមត្រូវចុះហ្នឹងមានឯខុសច្បាប់ឥឡូវបងខ្ញុំសួរបងប្អូន CPP មកតែយើងខុសអីនេះអានេះស៊ូសំណួរហ៊ុនសែនទៅវិញប្រោហ៊ុនសែនទៅសួរតើយើងយើងយើងខុសរឿងអីបើគ្រាន់តែចង់ឲ្យមានការបោះឆ្នោតត្រឹមត្រូវ ហើយបើអ្នកឯងមានស្នាដៃម្លឹងម្លឹងខ្លាចអីអាគណៈបកអត់ស្នាដៃបើអ្នកឯងធ្វើច្រើនខ្លាចអីអាគណៈបកសន្យាខចលមិនយ៉ាងបាទ Cambodian Australian New Network បាទទូរគតជនបាទសួរស្តីដេចជួរបកលថោកទីបលោកជាតិខ្លួនណាសូមមើលមកបន្តិចអប្រចាំមិត្តបាទយើងមាន2ចំណុចទៀតនឹងបញ្ចប់ការផ្សាយបន្តតែម្ដងថនចន្ទា ថនចន្ទថាហ៊ុនសែនចិត្តងប់អេមិនអញ្ចឹងទេបាទប្រហែលជាមិនអីទេសម្តេចតេជោគាត់មានសុខភាពល្អរឹងមាំទេបាទគាត់អាចមានកម្លាំងនៅស្ពាយធំទឹកបានធម្មតាបើសិនជាគាត់សុខភាពខ្សោយទ្រតរមនោះគាត់ស្ពាយធំទឹកមិនរួចទេគាត់តែគាត់ឈឺណេះគាត់ឈឺនឹងវាអាចថាទោះយ៉ាងណាក៏ឈឺអាចឈឺតិច្ទទេនឹងបាទឈឺធំមកគេងប៉ុន្តែបើរឿងថាសុខភាពរបស់គាត់ អ្នកគាត់មានប៉ែតសង្កាពួរគាត់អាចងើបដើគាត់អាចងើបឈរបានប៉ុន្តែខ្ញុំជឿថាសម្ដេចតាជោមានសុខភាពល្អជូរດີតែកដោយសារត្រង់ណាគឺគាត់មានកម្លាំងនិងមានចំហអាចត្រធំទឹកដល់ធំមួយបានធម្មតាបងប្អូនយើងបងប្អូនពិចារណាមើលបានណាសម្បិតតែយួររបស់ត្រកួនមកពីផ្សារយួរត្រកួន៣បាច់ចុកដៃសម្ដេចតាជោគាត់អាចយួរធំទឹកប្រមាណលីត្រនៅវិមុកនឹងរាល់ថ្ងៃមែនទេ ពេលពលរាជគ្រប់ប្រតិស័កມັນទាំងអីផងដូច្នេះខ្ញុំជឿជាក់ថាគាត់ច្បាស់ជិមានសុខភាពល្អបាទស្ដាច់អិនព្រីខ្មៅចូលស្រុកមកតែស្រុករឿងអីមិនចូលចូលស្អែកក៏បានដែររឿងចង់ចូលស្រុកវាមានចេះប្រចាំនេះទី1បកើតគណៈបកចូលស្រុកបានទី2ចោះចូលជាមួយហ៊ុនសែនតែមួយថ្ងៃមានឋានៈធំជាងអ្នកបំរើគណៈបកប្រជាជន45ឆ្នាំអាហ្នឹងចូលចូលស្រុកបានទី3កុំមកកុំកោះចូលទៅ ប no ាច់មត់កកបាននេះឲ្យតែមត់កជេកឹមសិខាសំនស៊ីមិនសູ້គេតែងតាំងទៀតបានបនស័កទៀតដូចសូលសារឿនថាចូលទៅកុំអាមត់កកបាននេះដើរសែលហ្វីដើរសែលហ្វីថតទេសភាពថតអាគីហ៊ុនសែនអទៀតសារាអ៊ំអានឹងគេហៅថាផ្សព្វផ្សាយការរីកចម្រើនរបស់ប្រទេសណាហ៊ុនសែនអទៀតប៉ុន្តែអ្នកណែដែលចូលទៅប្រឆាំងហ៊ុនសែនចាប់ង៉ះដោយរងជនចឹងអ្នកណែដែលស្រឡាញ់ប្រជាជនខវលខ្វាយការពៀចូលទៅគំការពៀប្រៃឈើ អណារកាប់ឯកាប់ឯកម្មការពីទលីកម្មការពីសមុទ្រកម្មការពីសិទ្ធិមនុស្សចង់អណារចាប់ដាស់ពុកអណារវៃខ្នក់អណារឯទៅនេះគឺអត់មានបញ្ហាទេអាហ្នឹងចូលបានមួយទៀតមួយទៀតថាចេះបងប្អូនចេះតែពិចារណាមើលនេះគេដឹងតែសូនតារាខ ساوي ដែរណែគេថាហ្អែងបើខ្លាំងចូលស្រុកមកទេបើខ្ញុំចូលស្រុកក៏បានហ៊ុនសែនក៏ខ្លាំងមិនទេមិនមកបរាំងម្នាក់ឯងមកជួបសូនតារាមកឥឡូវចេះវិញមើលខ្ញុំចេះទៅខ្ញុំថាសម្ដេចថាខ្ញុំខ ساوي ណាស់ខ្ញុំចូល ទៅខ្មាយវាអត់បាននេះមើលនេះអញ្ចឹងសម្ដាច់ដែលជាអ្នកខ្លាំងនឹងចូលសម្ដាច់មកសុកបរាំងម្នាក់ឯងមកមិនម្នាក់ឯងឯងមកត្រឹមអង្គរៈ20អ្នកក៏បានដែរមែនទេថាមកមកខ្ញុំនៅបរាំងខ្ញុំចាំនិចថាអ្នកខ្លាំងគឺធម្មតាវាបម្លែងឲ្យអ្នកខ ساوي ទៅរកអ្នកខ្លាំងបងប្រុសវាអ្នកខ្លាំងវាត្រូវតែមករកអ្នកខ ساوي ហើយឥឡូវសូនតារាខ ساوي នេះអត់ធ្វើអីកើតទេហ៊ុនសែនជិះមីសស៊ីលក៏បានដែរ ហ៊ុនសែនមានយុណហសោនតារាសមីតាលូនក៏លូនមិនរួចផងទៅលឺក្រែប៉ុន្តែខ្ញុំថាអញ្ចេះកុំឲ្យថាសម្ដាច់មកម្នាក់ឯងថាសម្ដាច់មកបរាំងមកមកមិនបាច់ផ្លូវរត់អីទេមនុស្សឃើញអញ្ចឹងតែមកអាញ់ខ្លាំងណាស់អញ្ជិយុណហនាំអង្គរៈ20នាក់មកជប់សោនតារាមកចាប់ច្បាច់កសោនតារាមកដល់សបរាំងថាមកមកវាបរិយទេឃើញមកអង្គរៈ20នាក់ថាអីទេបាទមកបង្ងផលិតនេះក៏បានដែរវាអត់មានបញ្ហាទេមកជួបជុំបងប្អូនយើងនឹងទៅមានច្រៀងការ៉ អានឹងខ្ញុំថាឲ្យទៅមកទូអ៊ីហ្វែលនេះមកប៉ះប្រាប់បងប្អូននេះផ្សាយតាម Facebook Live ផ្ទាល់ស្អីខ្ញុំទៅទូអ៊ីហ្វែលហ្នឹងមកចឹងខ្ញុំខ្លាំងហើយក៏ខ្លួនឯងក៏ចេះតែមានកងទ័ពកាន់កាំភ្លើងកាន់អាវុធណាណារាប់ម៉ឺនរាប់សែនអ្នកហើយមានអីខ្លាំងអាហ្នឹងណាហើយទៅចង់ប្រយុទ្ធជាមួយគេម្នាក់ដែលគ្នាដៃទៅទេអាហ្នឹងអត់ណា អានឹងមនុស្សស្គួតតែមនុស្សកំសាអីតាឥឡូវខ្ញុំនិយាយចោទីមួយមានជំរឿទីមួយវាមិនដដែលមានពីណាអត់សូនតារាម្នាក់ឯងទៅទៅវាយជាមួយហ៊ុនសែនដែលមានរថក្រោះ100,000គ្រឿងក៏ទទួល300,000នាក់បងប្អូនវាអត់ដដែលខ្ញុំមិនមែនអ៊ូខុងឯណាខ្ញុំមិនមែនចេះយុទ្ធសិលឯណាដូចព្រះវិស្ណុឯណាបងប្អូនវាអត់មាន បើចឹងវាមិនដដែលទេដែលខ្ញុំប្រៀបធៀបថាគេមិនដដែលឯណានេះវៃចម្រិត1ចម្រិត1ទៅប្រយុទ្ធជាមួយរົດក្រាស់1000គ្រឿងវាអត់ត្រូវតែមួយណាខ្លះហានបើចម្រិតនឹងងក់ជាងចម្រិតនឹងខ្លាហានដែរវាត្រូវឥឡូវលក្ខខណ្ឌចេះវាអត់មានអញ្ចឹងមាន2លក្ខខណ្ឌទី1សូនតារាខ ساوي សូនតារាខ ساوي ទេអញ្ចឹងទៅខ្មែរឲ្យរួចទេសម្ដេចខ្លាំងណាកូនចៅសម្ដេចហៅសម្ដេចថាបរោះខ្លាំងអញ្ចឹងសូមសម្ដេចនាំអង្គរៈ20នាក់មកសុកបរាំងមក មកតតលជាមួយសនារាមកដល់ប្រកាសតាម Facebook ផងហើយបងប្អូនខ្មែរនៅក្នុងនេះគេថាថៃទេសម្ដេចអត់មានណាថៃទេតែមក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 អរីទេមិនសម្ដេចខ្លាំងថាមកមកបើឲ្យសូនពេមិនស្មើភាពគ្នាបងប្អូនវាស្មើភាពពួកនៅក្នុងនេះសនារាអត់មានដៃទទេដូចគ្នាឃើញទេបើហ៊ុនសែនចេះមានកងតបចេះមានរាប់សិបម៉ឺននេះ30 20ម៉ឺនអ្នកឃើញទេឲ្យគេចូលទៅទៅសម្លាក់គេអូមេមែ អានឹងជម្រើសទី1ជម្រើសទី2អញ្ចេះអានឹងខ្ញុំឆ្លោយទៅនឹងសម្រាប់បងប្អូននេះណាបញ្ចប់ចង់បញ្ចប់ចុះណាដូចថាពេលលេមានកំណត់អីយើងដល់មកហ្នឹងហ៊ុនសែននេះចែកកងទប់ឲ្យខ្ញុំតែ30%ខ្ញុំប្រកាសថ្ងៃនេះណាឧទាហរណ៍ព្រោះហ្នឹងវាត្រូវស្មើគ្នាវាមិនដាច់សូនតារាម្នាក់ឯងចូលទៅវាយហ៊ុនសែនអត់មេចយកត្រូវអញ្ចឹងបិជាទៅហ៊ុនសែនកំសា យប់ពេលមានដំណាលម្នាក់ឯងទៅវាយឈ្នះកងទ័ព30ម៉ឺនអ្នករត់ក្រាស់10ម៉ឺនគ្រឿងនេះវាអត់ដែលមានទេអញ្ចឹងខ្ញុំប្រកាសចេះដើម្បីមិនបាច់ចាំដល់50%ឯងបើហ៊ុនសែនចែកកងកម្លាំងខ្ញុំតែ30%ខ្ញុំឲ្យហ៊ុនសែន70%ខ្ញុំវាយហ៊ុនសែនតាមអាត្តិតទេឲ្យដួលបើសូនតារាវាយឲ្យដួលឯណាសូនតារានឹងដើរទៅចោមកកកមុខតែហ៊ុនសែនឥឡូវសាកមើលខ្ញុំប្រកាសចេះនេះទេ បើអានឹងមិនវាស្មារតីខ្ញុំម្នាក់ឯងខ្ញុំមិនអាចទៅវៃកងទ័ពហ៊ុនសែន300000អ្នកទេហើយបើហ៊ុនសែនមានកងទ័ព300000អ្នកមានកាភ្លឿងមានរថក្រោះមានក្របបេហើយមកចាប់មកវៃជាមួយស៊ុនតារាអានឹងមិនគេហៅអ្នកខ្លាំងបើហ៊ុនសែនខ្លាំងខ្ញុំនិយាយចំក្រោយនេះថាហ៊ុនសែនណាមិនបាច់ចាំខ្ញុំមានទ័ពដល់50%បើហ៊ុនសែនខ្លាំងខិតចែកកម្លាំងទ័ពឲ្យខ្ញុំតែ30%នៅក្នុងប្រទេសកម្ពុជាខ្ញុំកាន់កាប់ ហើយប្រយុទ្ធតតាំងជាមួយសែនខ្ញុំវាយហ៊ុនសែនទៅមួយអាទិត្យទីឲ្យហ៊ុនសែនដួលខ្ញុំដាក់ម៉ោងរួមហ៊ុនសែនដួលទៀតបើសិនជាអត់ដួលទេក្នុងមួយសប្តាហ៍នេះខ្ញុំបកគលកងតបឲ្យទាំងអស់ហើយខ្ញុំទៅជួកនៅមុខផ្ទះហ៊ុនសែនចឹងប្រចាំិត្ត Share វីដេអូនេះទៅកាន់ប្រចាំិត្តដីទៀតទូរទស្សន៍សនតារាទៅដល់ទីណាការផ្លាស់ប្ដូរភ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរភ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចាប់ទៅដល់ទីនោះស្ដាប់ស ស្តាប់គំវិសនាកើតខួរក្បាលឌីសស្តាប់ហ៊ុនសែនកើតរោគចិត្តតូរទុះសនតារាស្រាតខោជន់ផ្ដាច់កាផ្លាស់បដូរផ្នត់កម្រិតជាតារ៉တ်យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពលលីនឹងម៉ងដដែលសូមអរគុណសូមជម្រាបលាគ្រិតត្រីសុស្ដី